តើ DJ Hero និយាយពិតឬអត់បើដូច DJ Hero និយាយមែនតើប៉ូលីសខ្វាត់អ្នកបើកបរដើម្បីអនុវត្តច្បាប់ការពារសុវត្ថិភាពពលរដ្ឋឬខ្វាត់ដើម្បីតែទារលុយគណៈករណីពិនិត្យឃើញមានជាតិសវឹងបើមិនមានលុយបង់ពីនៃត្រូវស្ទូចឡានយកទៅរសាទុកតែបើមានលុយបង់អនុញ្ញាតឲ្យបើកឡានទៅមុខទៀតធម្មតាប្រិយមិត្តជាទីមេត្រីប្រហែលជាលោកអ្នកជ្រាបហើយកាលពីរាត្រីថ្ងៃទី10ខែកញ្ញាឆ្នាំ2024 DJ Hero ត្រូវបានកម្លាំងនគរបាលអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅចំណុចផ្សារបឹងបៃតងខណ្ឌសានសុខរាជធានីភ្នំពេញខាត់រថយន្តដើម្បីផ្លុំចិត្តអកលនឹងបានរកឃើញថា DJ Hero ប្រើប្រាស់គ្រឿងស្រវឹងហើយបើកបរក្នុងករណីនេះ DJ Hero ក៏បានទទួលស្គាល់ថារូបលោកពិតជាបានប្រើប្រាស់គ្រឿងស្រវឹងប្រកបមែនប៉ុន្តែដោយសារតែមានរង្គោះចិត្តចំពោះកាយវិការនិងពាក្យសម្ដីរបស់នគរបាលអនុវត្តច្បាប់ចរាចរណ៍មួយចំនួននៅគោលដៅខាងលើទើបធ្វើឲ្យរូបលោកបានសម្រេចចិត្តបង្ហោះ status ខ្លីមួយដែលមានខ្លឹមសារថាលោកប៉ូលីសសានសុខធ្វើការយប់ជ្រៅគិតប្រពន្ធកូនផងស៊ីប្រាក់ខែពួកខ្ញុំកំថោកពេកប្រយ័ត្នរន្ទះបាញ់ងាប់បន្ទាប់ពីឃើញការបង្ហោះយ៉ាងដូច្នេះក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី10ខែកញ្ញាឆ្នាំ2024បានបំភ្លឺថា DJ Hero ពិតជាបានបើកបរល្មើសច្បាប់ចរាចរណ៍ដោយបើកបរមានកម្រិតជាតិអាល់កុលខ្ពស់ 0.79 មីលីក្រាមក្នុង1លីត្រខ្យល់ទើបសមត្ថកិច្ចធ្វើការផាកពិន័យតាមច្បាប់បន្ទាប់ពីឃើញការបំភ្លឺរបស់ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនាវេលាម៉ោងប្រមាណជា9យប់ថ្ងៃទី10ខែកញ្ញាឆ្នាំ2024 DJ Hero បានធ្វើការ live វីដេអូបកស្រាយបន្ថែមពាក់ព័ន្ធទៅនឹងករណីខាងលើដោយទទួលស្គាល់ថាខ្លួនពិតជាបានប្រើប្រាស់គ្រឿងស្រវឹងពិតប្រាកដមែនប៉ុន្តែមូលហេតុដែលបណ្ដាលឲ្យរូបលោកសម្រាប់សរសេរ status បង្ហោះជាសាធារណៈយ៉ាងដូចនេះគឺដោយសារតែរង្គោះចិត្តចំពោះនគរបាលអនុវត្តច្បាប់ចរាចរណ៍មួយចំនួននៅគោលដៅខាងលើដែលប្រើប្រាស់ពាក្យសម្ដីអសីលធម៌ហាក់គ្មានវិជ្ជាជីវៈក្នុងនាមជាមន្ត្រីបម្រើរាជបន្ទាប់ពីសមត្ថកិច្ចវាស់ជាតិអកលហើយនឹងប្រាប់ពីចំនួនទឹកប្រាក់ដែលត្រូវពីនៃ DJ រកបាននិយាយថាមិនទាន់មានលុយទេនឹងសូមវិក្កយបត្រដើម្បីបង់នៅថ្ងៃក្រោយប៉ុន្តែបាយជាត្រូវបានសមត្ថកិច្ចអនុវត្តច្បាប់ចរាចរណ៍នៅគោលដៅខាងលើថាបើសិនជាមិនមានលុយបង់ពីនៃទេរកតុកតុកជិះទៅផ្ទះខ្លួនឯងទៅឡានទៅស្ទូយទៅរសាទុកហើយដែលចំណុចនេះហើយធ្វើឲ្យ DJ Hero មានអារម្មណ៍មិនសប្បាយចិត្តនោះបន្ទាប់មកទៀតដោយសារតែតម្រូវត្រូវបង់ពីនៃ DJ Hero ក៏បានបង់ពីនៃទៅតាមការកំណត់និងត្រូវបានសមត្ថកិច្ចអនុញ្ញាតឲ្យបន្តដំណើរទៅមុខទៀតតែម្ដងចំណុចនេះហើយដែលគួរឆ្ងល់ថាចុះបើសិនជាពិនិត្យឃើញ DJ Hero មានប្រើប្រាស់គ្រឿងស្រវឹងលើសកម្រិតដែលខុសច្បាប់ហេតុអីបានជាពេលដែលគាត់និយាយថាគាត់អត់មានលុយសម្រាប់បង់ពីនៃតម្រូវឲ្យគាត់រកអីជីទៅផ្ទះវិញខ្លួនឯងទៅហើយរថយន្តទៅស្ទូចយកទៅរក្សាទុកប៉ុន្តែពេលដែលមានលុយយកមកបង់ពីនៃបែរជាអត់មានស្ទូចរថយន្តយកទៅរក្សាទុកហើយទៅជាអនុញ្ញាតឲ្យ DJ Hero បន្តដំណើរទៅមុខទៀតយ៉ាងរំភើយតើចំណុចនឹងយ៉ាងម៉េចទៅវិញការអនុវត្តច្បាប់ចាប់អ្នកបើកបរដើម្បីរកមើលកម្រិតធាតអកលនេះគឺដើម្បីការពារសុវត្ថិភាពរបស់ប្រជាពលរដ្ឋឬក៏ដើម្បីតែទារលុយទេចំណុចនេះមិនមែនជាការដាក់បន្ទុកទេប៉ុន្តែចង់ដឹងចម្លើយពី
បងបងដែលជាមន្ត្រីជំនាញឲ្យច្បាស់តែម្ដងថាតើយ៉ាងណាទៅវិញជុំវិញបញ្ហាខាងលើឬក៏ម្យ៉ាងទៀតថាពេលហ្នឹង DJ Hero គាត់ទៅមានអ្នកមកទទួលគាត់ដែលមានស្មារតីល្អប្រសើរមិនប្រើប្រាស់គ្រឿងស្រវឹងបើកឡានជូន DJ Hero ទៅផ្ទះឬក៏ទៅបន្ទប់យ៉ាងណាទៅវិញអញ្ចឹងបើសិនជាអាចទេសូមបងបងនគរបាលមានសមត្ថកិច្ចជួយបំភ្លឺបន្ថែមជុំវិញបញ្ហានេះផងខ្សត់ណាស់ខ្សត់